គួរជៀសវាងអាហារទាំង5មុខនេះជាដាច់ខាតបើអ្នកមិនចង់ឲ្យធ្មេញឆាប់ពុកខូច1ពោតពោតជាអាហារដ៏មានប្រជាប្រិយភាពបំផុតក៏ប៉ុន្តែការបរិភោគពោតគឺជាការបង្កគ្រោះថ្នាក់ដល់ធ្មេញនិងអញ្ចាញធ្មេញដែរមិនគួរឲ្យជឿពីព្រោះនៅពេលដែលយើងទទួលទានពោតស្ងោរឬអាំងសាច់ពោតតែងតែជាប់នៅតាមប្រហោងធ្មេញនិងលើធ្មេញជានិច្ចវាតែងធ្វើឲ្យមានការរលាកអញ្ចាញធ្មេញឬពុកធ្មេញហើយបើសិនជាអ្នកបរិភោគវានៅពេលយប់មុនចូលគេងដោយមិនបានដោះធ្មេញទៀតនោះកាកសំណល់អាហារទាំងនោះនឹងបង្កទៅជាបាក់តេរីបំផ្លាញធ្មេញបានយ៉ាងងាយ2ស្ករហ្វូកូឡាពេលដែលវាជាប់ជាមួយនឹងធ្មេញនឹងបង្កគ្រោះថ្នាក់ដល់ធ្មេញបានយ៉ាងងាយហ្វូកូឡាមានជាតិស្ករងាយធ្វើឲ្យដង្កូវស៊ីធ្មេញឬធ្មេញកើតជំងឺផ្សេងៗដូច្នេះសូមប្រកាសថាការបរិភោគហ្វូកូឡារួចត្រូវតែដោះធ្មេញរបស់អ្នកឲ្យបានស្អាតមុនពេលចូលគេង3ទឹកកកដុំមិនថាអាកាសធាតុក្តៅឬត្រជាក់ក្តីភាគច្រើនដឹងតែអ្នកតែងតែផឹកទឹកកកលាយជាមួយនឹងភេសជ្ជៈនានានេះគឺជាអេរយាបតដែលកំពុងតែបំផ្លាញធ្មេញដោយមិនដឹងខ្លួនការនិយមទទួលទានទឹកកកជាញឹកញាប់ធ្វើឲ្យធ្មេញនិងសាច់ដុំនៅជុំវិញមាត់ព្រមទាំងធ្គាមផងដែរមានការប៉ះទង្គិចយ៉ាងខ្លាំងជាពិសេសអ្នកដែលជួចចិត្តបៀមឬខំទឹកកកលេងគួរប្រញាប់ឈប់ជាបន្ទាន់ព្រោះយូរយូរទៅធ្មេញនឹងខូចស្រាវផឹកទឹកកកលេងបានជាដើម4ភេសជ្ជៈដែលផ្សំពីអាកុលភេសជ្ជៈភាគច្រើនមានជាតិកាបូននិងបានផ្សំឡើងពីជាតិស្ករដែលបណ្ដាលឲ្យធ្មេញឆាប់ពុកជាតិអាស៊ីតនៅក្នុងភេសជ្ជៈទាំងនោះតែងតែបំផ្លាញល្បឿននៃការលូតលាស់របស់ធ្មេញគួរឲ្យខ្លាចដូច្នេះយើងគួរជៀសវាងការទទួលទានភេសជ្ជៈគ្រោះថ្នាក់ទាំងនេះញឹកញាប់5តែឬកាហ្វេក្តៅខ្លាំងនៅពេលដែលធ្មេញរបស់យើងប៉ះពាល់ជាមួយកម្ដៅពីតែឬកាហ្វេពេលនោះធ្មេញនឹងត្រូវបានបំផ្លាញវាធ្វើឲ្យយើងមានអារម្មណ៍ថាមានការឈឺចាប់ព្រៀវធ្មេញដោយសារតែកម្ដៅមិនតែប៉ុណ្ណោះវាក៏បានប៉ះពាល់ដល់អណ្ដាតអញ្ចាញនិងមាត់ផងដែរ